ខ្ញុំមានរឿងសម្ងាត់មួយបងស្រីឆ្នាំតែខ្ញុំតែញឲ្យបងប្រញាប់យកវាតែមានបញ្ហាអីហ្នឹងមិនទៅតែមកអញ្ចឹងមិនមែនទេបងតែបងដឹងទេថាភ្ញៀវរបស់ខ្ញុំពិបាកណាស់ជួបណាស់បងថាមានជំងឺបានហើយយករបស់ទាំងនេះដាក់ក្នុងឡានទៅធ្វើឲ្យបងហាត់ស្លាប់ហើយខ្ញុំមានរឿងសម្ងាត់មួយខ្ញុំស្អប់បងស្រីខ្ញុំណាស់សូមជួយតាមដានថវិកាគម្រោងមួយនេះផងណាអេតកែស្រីរវល់ហ៎បងស្រីមិនបានជាបងមិនរឹងទៅតឹងជាមួយនឹងឯងទៀតទេនៅក្នុងស្ទូឌីយោបងមានបញ្ហាតិចតួចត្រូវការលុយបង្វិល50,000ពីឯង50,000វាមិនដែលក្រុមហ៊ុនមួយទាំងមូលដកលុយ50,000ចេញអត់បានបងស្រីខ្ញុំឥឡូវអាឡូម៉ាក់អ៊ីបងស្រីឯងគ្មានកម្រិតវប្បធម៌ស្អីទេហើយក៏ពិបាករកការងារធ្វើដែរឯងឥឡូវនេះរៀនគ្រាន់បើដែរហើយធ្វើជាប្អូនបើជួយបានជួយបន្តិចទៅនាងសុខចិត្តឈប់រៀនដើម្បីឲ្យឯងរៀនបន្តបងស្រីចាំខ្ញុំផ្ញើលុយចូលកាតបងហើយឥឡូវរកលុយបាក់ដល់មែនអត់ខ្ញុំក៏ចូលចិត្តអាហ្នឹងដែរបងស្រីអេផងស្អាតមើលទៅសង្ហាម៉េះស្រឡាញ់ប្អូនស្រីខ្ញុំហ្មងអេត្រូវហើយបងចង់ដូរបន្ទប់ឲ្យធំបន្តិចឲ្យបង10000មកអត់ទេបងស្រីរឿងនឹងចាំយើងទៅវិញចាំនិយាយគ្នាបានអត់អីគេប៉ុណ្ណឹងសោះចង់ខឹងដែរគ្រាន់តែ100,000ក៏ឲ្យអត់បានដែរអេផងស្អាតមាន100,000អត់បងស្រីខ្ញុំមានការបន្តិចខ្ញុំសុំទៅមុនហ្នឹងអេហាងតើបងចង់ធ្វើអីហ្នឹងបងមានចង់ធ្វើអីបងគ្រាន់តែចង់ដូរបន្ទប់ឲ្យធំបន្តិចហ្នឹងបងស្រីតើតាំងពីដើមមកខ្ញុំឲ្យលុយបងឯងអស់ប៉ុន្មានដងហើយរាល់ពេលដែលបងត្រូវការលុយខ្ញុំឲ្យរហូតខាងអីឯងចង់មានន័យថាម៉េចហ្នឹងគ្រាន់តែឯងជួយគេញ៉ាំបាយម្ដងហ្នឹងអស់10000 20000មិត្តភក្តិខ្ចី10 200000អីឲ្យមិនញញើតដៃបើមិនចង់ឲ្យទេនិយាយមកអត់ទេបងស្រីខ្ញុំមិនមានន័យថាអញ្ចឹងទេខាងអីបើពីមុនបងមិនឲ្យឱកាសសិក្សានៅមហាវិទ្យាល័យឲ្យឯងទេតើឯងមានថ្ងៃនេះទេអូខេចាំខ្ញុំឲ្យអញ្ចឹងបានសមជាប្អូនល្អរបស់បងតើឯងថ្ងៃនេះហៅពួកយើងចេញមកមានកាយដែរអញទុកចិត្តចុះបើជួយបានពួកយើងនឹងជួយក្រុមហ៊ុនរបស់ខ្ញុំមានបញ្ហារឿងប្រាក់បន្តិចបន្តួចខ្ញុំរកពួកឯងខាងអ៊ីមិនមែនខ្ញុំមិនចង់ជួយទេក្រុមហ៊ុនរបស់ខ្ញុំក៏ទើបតែដំណើរការដែរភ្លាមអញ្ចឹងយកលុយចេញក៏មិនបានប្រហែលដែរខ្ញុំវិញក៏នៅមានលុយជពាក់គេដែរអាឡូបងស្រីវងខ្ញុំគឺខាងអ៊ីអេបងរៀបនឹងរកឯងល្មមអីឥឡូវក្រុមហ៊ុនក៏លែងមានទៀតហើយបងពេញចិត្តហើយមិនក៏ឯងទៅបែបនេះមិនក៏មិនអាចអាយ៉ាមិនមែនទេអ៊ីឯងស្ដាប់បងនិយាយសិនហេតុអ្វីគ្រាន់តែបងឲ្យឱកាសខ្ញុំទៅរៀនមហាវិទ្យាល័យសោះខ្ញុំក៏ត្រូវរ៉ាប់រងជីវភាពបងមួយចំណាយដែរខ្ញុំក៏មានផ្លូវដែលខ្ញុំត្រូវទៅហើយខ្ញុំក៏ត្រូវការអ្វីដែលជារបស់ខ្ញុំដែរហេតុអីក៏ខ្ញុំត្រូវរ៉ាប់រងចំណាយរបស់បងដែរនេះគឺជាលុយដែលឯងឲ្យបងនៅប្រហែលឆ្នាំចុងក្រោយនេះគឺនៅក្នុងនេះទាំងអស់វានឹងគ្រប់សម្រាប់ឯងក្នុងការឆ្លងកាត់ដំណាក់កាលលំបាកនេះកុំគិតថាបងស្រីរបស់ឯងចាយលើផ្ទះខ្លួនបងគ្រាន់តែធ្វើជាមនុស្សឆាប់ល្ងងតែប៉ុណ្ណោះប៉ុន្មានឆ្នាំនេះឯងនៅក្រៅធ្វើចំណូលម្នាក់ឯងមិនងាយស្រួលទេគិតថាជួយសន្សំឯងបានប៉ុណ្ណាយកប៉ុណ្ណឹងចុះទុកនៅពេលដែលចាំបាច់នៅពេលដែលយើងធ្លាក់ខ្លួនតែបើខ្លួនថាអ្នកនៅជុំវិញខ្លួនយើងជាមនុស្សឬជាខ្មោចចាប់ឲ្យខ្លួនទាំងអស់មកយកទំហំតាមប្អូនរបស់ខ្ញុំមួយថ្ងៃតែតែឈុតដដែលមើលឡើងធន់ទុកចិត្តចុះបងខ្ញុំធ្លាប់មានសង្សារច្រើនណាស់មកហើយក្នុងរយៈពេល3ថ្ងៃខ្ញុំនឹងយកនឹងដែរអាឡូលោកវងពេលអត់ខ្ញុំប្រហែលគ្នាទេណាអត់ខ្ញុំកំពុងតែរកដំណោះស្រាយឲ្យមិនយូរទេវានឹងធ្វើកម្រងនេះបានសម្រាប់ទេបងស្រីខ្ញុំប៉ុណ្ណឹងហើយនៅយំទៀតមានតែខ្លះខ្ញុំមិនចូលចិត្តគាត់ទេក្រោយមកទៅខ្ញុំដឹងថាមានអ្នកណាអាចប្រៀបនឹងគាត់បានទេ